ូមអញ្ជើញលោកប្រាប់សូវៀតបាទសូមអញ្ជើញបាទចាសូមដល់ជាសំឡេងស្វាគមន៍ដល់លោកសូវៀតទាំងអស់គ្នាបាទចាបាត់តណាអីហាសាគេមិនបាទសូមជំរាបសួរបងសួរបងសួរបងសួរកំងសិបលតុយJe m'appelle Prap Soviet. Prap Soviet. Hi. Prap ដូចតកោខ្មែរ. អាចនិយាយភាសាខ្មែរ? ខ្ញុំមិនសិនចេះនិយាយភាសាខ្មែរទេ. អូបាទសួស្ដីបងប្អូនគ្នាបាទ. អូបាទ. អត់ទៅចេះនិយាយដែររឿងដូចថាគាត់ព្យាយាមនិយាយបាទ. នេះបន្តិចបាទ. ឥឡូវចង់ថាគាត់ប្រហែលជាគាត់បកស្រាយនឹងបទចម្រៀងបើអាចបទបារាំងឬក៏បទអង់គ្លេសមើលទៅ. ចាមើលទៅ. បាទអរគុណចាសសម្លេងស្វាគមន៍ជូនកំដងទៀតបាទ.Bye, you're
Marisol.